បាទជំរាបសួរពុកម៉ែបងប្អូនបាទហើយថ្ងៃនេះដែរខ្ញុំបានមកដល់ទីក្នុងខេត្តព្រៃវែងបាទផ្សារស្នេហ៍បឹងស្នេហ៍បាទអញ្ចឹងមកជួបលោកពូដែលគាត់បានប្រើប្រាស់ផលិតផលណាកូស៊ីនេះបានធូរស្បើយពីបញ្ហាលេខស៊ីច្មោះចង់ដឹងថាគាត់មានបញ្ហាអ្វីខ្លះមុននឹងប្រើបាទឥឡូវយើងទៅជួបគាត់ទាំងអស់គ្នាបាទបាទជំរាបសួរលោកពូបាទលោកពូលោកពូបានប្រើណាកូស៊ីលោកពូណាបាទបាទបាទហើយទីតាំងនេះគេហៅផ្សារស្នេហ៍ទៅឬពូនឹងហៅភូមិធាយភូមិធាយផ្សារស្នេហ៍បាទផ្សារស្នេហ៍នៅលិចខាងលិចណាបាទលពូចង់ដឹងថាលពូមុននឹងប្រើផលិតផលណាកូស៊ីអេឡិកស៊ីច្មោះនេះលពូមានបញ្ហាពិបាកធ្វើទុកឈឺយ៉ាងមិនខ្លះដែរបាទបាទខ្ញុំជាតែក្តាស់ហើយកកហើយឈឺក្បាលនឹងកាលនោះវង្វភ្នែករមាស់ភ្នែកហើយឥឡូវបានប្រើថ្នាំទៅដូចគាត់បើខ្ញុំប្រើទឹមអស់មកកំប៉ុងបាទទឹមអស់មកកំប៉ុងបាទហើយលពូក្រៅពីបញ្ហាដែលធ្វើទុកអេឡិកស៊ីច្មោះរមាស់ភ្នែកហ្នឹងមានឈឺក្បាលក្អកអីទេលោកពូបាទក្អកដែរក្អកហើយឈឺក្បាលមកៗយូរកាលឈឺខ្លាំងដែរបាទឈឺខ្លាំងពូណាហើយពេលសម្រានអីលក់ទេហើយធ្វើទុកពិបាកទេពេលសម្រានអីសម្រានពេលណាមេឃត្រជាក់ហ្នឹងយប់យូរកាលអត់បានដេកទេឡើងក្អកស្លេះបាទក្តាស់ហ្នឹងយប់បាទលោកពូបាទហើយចុះលោកពូឈឺហ្នឹងប្រហែលខែប្រហែលឆ្នាំហើយអូយូរឆ្នាំគិតឆ្នាំយូរដែរហើយបាទមកជាលៀបឆ្នាំផ្សេងផ្សេងហើយទៅលោកគ្រូឃើញសាយទៅខ្ញុំសាក់ទិញមកកំប៉ុងមើលឥឡូវដូចគ្រាន់បើបាទឥឡូវធូរហើយបញ្ហាឥឡូវសរុបលពូជួយរៀបរាប់តិចទៅដល់ពុកម៉ែបងប្អូនដែលកំពុងទទួលបញ្ហាលេខស៊ីបាទក្អកឈឺកបាទឈួលក្រដាស់ឈឺក្បាលដោយលពូហ្នឹងគាត់បានប្រើដែរលពូឥឡូវប្រើហើយនឹងបានធូរយ៉ាងម៉េចខ្លះធូរឥឡូវដូចដេកបានលក់ស្រួលហើយវាអត់ដែរឮក្តាស់អីមកតាំងប្រើមកបាទហើយចុះបញ្ហាឈឺក្បាលក្អកឈឺក្បាលវាបាត់នំៗហើយទៅបាត់បាត់ឈឺក្បាលហើយបាទគាត់ថាយើងនៅតិចតួចបាទយើងមុនមេខ្ជាក់អីអត់បានទេស្ទាក់ក្តាស់យើងមកអញ្ចឹងឈួរក្តាស់ឈឺក្បាលយកតែម្ដងបាទចុះក្អកក្អកពេលណាដែរពូពីមុនក្អកពេលទូកាលយុគមេខ្ជាក់អីហ្នឹងទៅបាទហើយចុះឥឡូវពូប្រើអស់មកកំប៉ុងនេះតើបញ្ហាក្អកហ្នឹងបានធូរយ៉ាងម៉េចខ្លះដែរឥឡូវដូចធូរបាត់ក្នុងថាបាត់ស្ទើរតែ 100% បាទបាទបាទយើងលែងក្អកលែងឈឺកលែងមានស្លេះដូចមុនណាពូណាបាទបាទបាទអញ្ចឹងលពូគេថាណាកូស៊ីនេះប៉កែមានគុណភាពទេពូកែខ្ញុំគាត់ដាក់ទិញមកកំប៉ុងសាកមើលទីនេះគាត់បើរបស់ខ្ញុំអូខេមែនហើយបាទហើយលពូប្រើប្រហែលថ្ងៃចាប់ដើមដឹងថាត្រូវដឹងថាធូរពូខ្ញុំមកកំប៉ុងខ្ញុំលេបបានមួយខែបានមួយខែប៉ណ្ណាប្រហែលថ្ងៃដំបូងដែរយើងចាប់ផ្ដើមដឹងថាមានប្រសិទ្ធភាពធូរដឹងថាត្រូវទេពូខែមួយអាទិត្យដឹងខែមួយអាទិត្យពូណាទៅបាទធូរដូចឡើងស្ើអីបាទបាទបាទអញ្ចឹងសរុបមកលោកពូបានធូរទៅលើបញ្ហាអីខ្លះពូជួយសរុបតិចមកធូរនិយាយរឿងក្តាស់ហ្នឹងដូចបាទអត់មានទេឥឡូវយើងកើមកម្ងម្ងងមេជាតិជាក់តិចតួចដូចមុនហ្នឹងបានដេកយើងកើគេផ្អល់ដល់សារយើងក្តាស់បាទក្តារយប់អីហ្នឹងដាស់ឈូកដាស់ផ្អើលគេបើឯងបាទលឺទៀតហើយបញ្ហាទៀតពូអីលមោះច្មោះលមោះច្មោះលមោះរបស់ផ្លែកនេះឥឡូវបាត់អស់ហើយឥឡូវច្មោះអីដូចមានលមោះទេបាទបាទហើយចុះផ្នែកផ្នែកគុំអីក៏នៅស្វាំងតិចយើងចាស់ដែរហើយបាទនៅតែស្វាំងតែលមោះឈឺលែងហើយបាទបាទបាទចុះឈឺក្បាលហើយក្អកឈឺក្បាលនៅម្ដងម្ដងនៅម្ដងម្ដងក្អកបាត់អស់ហើយបាទអញ្ចឹងអញ្ចឹងអស់តាមកំប៉ុងអញ្ចឹងបើលពូ
បន្តតាមមកកំប៉ុងទៀតឈឺក្បាលអីហ្នឹងគឺបាត់ឈឹង 100% តែម្ដងណាបាទអញ្ចឹងអរគុណដល់លោកពូដែលជួយចែកចំណែកទៅដល់បងប្អូនដែលមិនទាន់មានការជឿជាក់សូមប្រើណាកូស៊ីទាំងអស់គ្នាបាទអរគុណច្រើនលោកពូណាបាទជម្រាបលាបាទឡងសិន